បានសូមគោរពជំនឿសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតានតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានបានរកយកនៅអត្តបទព័ត៌មានមួយទៀតឲ្យបានដែលមានចំណងជើងថាអាណិតណាស់លោកតាវ័យជិត80ឆ្នាំបាននៅតែស៊ូអង្គុយដល់យប់យប់រកម៉យថ្លឹងគីឡូដល់បីក្រពះបាទ បាទថ្មីថ្មីនេះមហាជននៅក្នុងបណ្ដាញសង្គមបាននាំគ្នាផ្ទុះការចាប់អារម្មណ៍បាននៅរូបភាពច្រើនសន្លឹកបានដែលបង្ហាញពីសកម្មភាពរបស់លោកតាអាយុចំណាស់មួយរូបបានដែលមានអាយុជិត80ឆ្នាំទៅហើយបានបែរជាពុំមានសំនាងបានសម្រាក់ស ாய் សក់បានមកអង្គុយហាលខ ճ លហាលផ្្លៀងជាមួយនឹងជីញមួយគ្រឿងបានដើម្បីរកកម្លាំងខ្លះក្រွန်បានចិញ្ចឹមក្រពះបន្ត ដំណើរជីវិតទៅបាទបាទជីវិតទៅមុខទៀតបាទបាទធ្វើឲ្យមហាជនឃើញហើយបាទសំណោះសឹងតែຕົកទឹកភ្នែកមិនជាប់បាទបាទតាមរយៈករណីយុវជនមួយរូបបាទដែលមានឈ្មោះថាអឺភិរៈបាទបាទភិរៈ បាទភិក្ខរបានបង្ហោះរូបភាពនិងបញ្ជាក់បន្ថែមម្ដងថាលោកតារូបនេះមានអាយុ78ឆ្នាំបាទតស៊ូអង្គុយនៅសួនមួយកន្លែងបាទនេះក្រុងបាត់ដំបងបាទខដងម៉ោង5ល្ងាចបាទនិងត្រឡប់ទៅផ្ទះគាត់វិញបាទខ្ទង់បរハលជាម៉ោង7កន្លះបាទលោកតាមានជីញមួយគ្រឿងនៅពីមុខបាទ ចាំទទួលភ្ញៀវដែលមានដំណើរកម្សាន្តនៅសួននោះបាទគ្រាន់តែឆ្លងតងងល់និងជូនកម្រៃខ្លះទៅកាន់លោកតាចំណាស់មួយរូបនេះបាទដោយសារតែលោកតាខ្វះខាតខ្លាំងបាទមួយថ្ងៃលោកតារកថ្លៃបាយបាទមិនចង់នឹងគ្រប់ផងបាទតាមរយៈអតិតភាពដ៏កំសត់មួយនេះហើយបានធ្វើឲ្យមហាជនបាទមានក្តីរំជួលចិត្តជាខ្លាំងបាទរហូតដល់មានប្រិយមិត្តមួយចំនួន បាទចង់ទៅស្គាល់លោកតាបាទជួយថ្លឹងគីឡូនិងចែករំលែកជូនបាទកំរៃមួយចំនួនទៅកាន់លោកតាដើម្បីជួយសម្រាលបន្ទុកគ្រាន់បានមួយគ្រាបាទក្នុងបប្រតិបត្តិដល់លំប៉ាមួយនេះបាទបាទគឺលោកតាមានវ័យចំណាស់ណាស់ទៅហើយបាទមិនមែនតែនបាទប៉ុន្តែគាត់ទៅបីយ៉ាងណាគាត់មិនលើកដៃសុំគេទេបាទគាត់រកតាមកម្លាំងញើសជៀមរបស់គាត់បាទ បាទមើលចោះដាក់អ ੰਜ ីងនៅពីមុខបាទហើយអង្គយបាទហាលខ ճ លហាលកដៅបាទតាំងពីព្រឹកតរល្ងាចម៉ោង6 7កន្លះបានត្រឡប់ទៅផ្ទះវិញបាទហើយក៏ថាពេលខ្លះទៅរកតាលុយទិញបាយមកគ្រប់ហូបហ្នឹងក៏บ่កក់គ្នាដែរបាទបាទអញ្ចឹងពួកឲ្យអាណិតមែនតែនបាទឪពុកយើងឪពុកគេបាទដាយយើងម្ដាយគេបាទអត់ណាស់ បាទអរគុណចំពោះការតាមដានអធិស្ឋានរបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share មកជួយ Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានប៉ុទមៀនថ្មីជារៀងរាល់ថ្ងៃទីឆានលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា